្ងៃនេះមនីកានឹងពង្រួមមិត្តភ័ក្ដិបញ្ចេញញើសហាត់ប្រាណឡើងភ្នំម្ដងម្ដងជំរាបសួរបងប្អូនមីងដែលថាថ្ងៃនេះជាថ្ងៃអាទិត្យអញ្ចឹងមនីកាបានងើបពីព្រលឹមដើម្បីទៅដើរភ្នំជាមួយមិត្តភ័ក្ដិប៉ុន្តែអ្វីដែលមនីកាអាចភ្លេចបានគឺនំដែលមនីកាសិស្សទីគេចឹងឥឡូវយើងទៅអាន unboxing នំជាមួយមនីកាទាំងអស់គ្នានេះគឺជាផលិតផលថ្មីរបស់នំណាបាទីបងបងគឺនំស្រួយណាបាទីឬជាដំឡូងកូរ៉េវ៉ាវខាងខាងគេចាប់គួរឲ្យចង់ញ៉ាំដែរបងបងឥឡូវសុំព្រមមួយសិនបងបងមនីកាក៏មាននំណាបាទីរសជាតិផ្សេងៗណាបងបងនេះគឺនំបេរ៉ូរសជាតិសូកូឡាហើយក៏មាននំណាបាទីរសជាតិស្ទ្រូប៊េរីឈីទឹកដោះគោដូងនិងសូកូឡាហើយមនីកាក៏មាននំអារសជាតិសូកូឡានិងរសជាតិឈីផងដែរមនីកាយកនំទៅគ្រប់រសជាតិតែម្ដងណាសាតាឆ្ងាញ់ទាំងអស់ជាពិសេសរសជាតិថ្មីពណ៌ស្វាយគឺរសជាតិដំឡូងកូរ៉េផ្អែមឆ្ងាញ់ឈ្ងុយពេញមាត់បងបងស្ដាប់តាសំឡេងស្រួយរបស់នំក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរបាយបាយមនីកាធ្លាប់ទៅលេងភ្នំម្ដងដែរតែទៅរត់ដងក៏ដែរឡើងភ្នំទេបងបងភិជ្រានវលតាដាផ្សាមនីកាជឿថាបងប្អូនខ្លះក៏អត់ធ្លាប់ដែរឡើងដែរមកទៅចឹងថ្ងៃនេះមនីកានឹងនាំអារម្មណ៍បងប្អូនទៅឡើងភ្នំម្ដងលេងជាមួយគ្នាបងប្អូននឹងអត់ភ្នំម្ដងមានឈ្មោះផ្សេងទៀតហៅថាភ្នំព្រះរាជទ្រព្យឬភ្នំអធរៈមានកពួតខ្ពស់ខ្លាំងប្រហែលទេស័ក្តិសមឲ្យបងប្អូនឡើងលេងកំសាន្តអត់ខ្ពស់ខ្លាំងទេតែតំណងដល់លើមនីកាឈប់ពីម្ដងដែរនឹងបងបងសំខាន់នៅទីខាងលើមានទីសក្ការៈបូជាជាច្រើនមានទាំងព្រះសក្យៈមនីចិត្តដីមានទាំងចិត្តដីព្រះមហាក្សត្រចំនួនមុននិងអាស្រមលោកតាជាច្រើនទៀតទូមេក្តៅប៉ុណ្ណាក៏មានអារម្មណ៍ថាធូរស្បើយដែរបងបងព្រោះតែស្ភាននៅខាងក្រៅមើលទៅស្អាតមែនតើធម្មជាតិយ៉ាងស្រស់ត្រកាលបកសំជាមួយនឹងទីតាំងប្រវត្តិសាស្ត្រជាច្រើនធ្វើឲ្យភ្នំម្ដងកាន់តែស្រស់ស្អាតតែកភ្នែកបងបងគួរតែឡើងមកលេងឲ្យបានគ្រប់គ្នាทำแล้วป่ะ
ើរៀងហត់ដែរឥឡូវម៉ានីកានឹងមិត្តភ័ក្រសុំសម្រាកហូបទឹកនិងនំណាមកទីទឹកខ្ញុំមករសជាតិដូងឆ្ងាញ់ស្រួយឆ្ងាញ់មែនទែនបងបងរសជាតិដំឡូងកូរ៉េខ្ញុំសុបលីញ៉ាំញ៉ាំរសជាតិសូកូឡាឆ្ងាញ់អូនចូលចិត្តរសជាតិទឹកដោះគោក៏ឆ្ងាញ់ដែរបងបងដោយមនីការប្រាប់បងបងអញ្ចឹងនំណាបាទីឆ្ងាញ់គ្រប់រសជាតិតែម្ដងហើយបងបងក៏អាចស្វែងរកនំណាបាទីនៅតូបលក់នំដែលនៅក្បែរផ្ទះបងប្អូនបំផុតអ៊ីស្គាល់កញ្ញាសុំអរគុណតាមដែលអរឿងក្បាលហើយថ្ងៃនេះមេដិកាពិតជាសប្បាយចិត្តមែនតើដែលបានចែករំលែកនំដ៏ឈ្ងុយឆ្ងាញ់មួយនេះជាមួយបងប្អូនមកបងលោកតាលោកយាយនៅភ្នំម្ដងផងដែរឡើងក្នុងថ្ងៃនេះមិនមែនត្រឹមតែបានដុតជាតិខ្លាញ់ទេបងបងតាមតើបានសិក្សាពីទីតាំងប្រវត្តិសាស្ត្រនិងកុលកូនតាសភាពយ៉ាងស្រស់ស្អាតអរគុណមកមកពុំមានតាសម្រាប់ការតាមដានទស្សនា